នៅទីបំផុតលោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកបានសម្រេចចាត់បោះបង់ចោលការប្រកួតយកតំណែងប្រធានាធិបតីសម្រាប់អាណត្តិបន្តទៀតរបស់លោកនៅក្នុងការបោះឆ្នោតថ្ងៃទី5ខែវិច្ឆិកាខាងមុខថាតើការបោះបង់ចោលរបស់លោកបៃដិនមានន័យយ៉ាងដូចម្តេចចំពោះការបោះឆ្នោតនៅអាមេរិកបន្ទាប់ពីរងសម្ពាធអស់ច្រើនសប្តាហ៍មកនេះកាលពីថ្ងៃទី21កក្កដាលោកជូបៃដិនប្រធានាធិបតីអាមេរិកបានសម្រេចចិត្តដកខ្លួនហើយពីការប្រកួតប្រជែងតំណែងប្រធានាធិបតីតាមលោកបៃដិនវ័យ81ឆ្នាំការដកខ្លួនរបស់លោកជាផលប្រយោជន៍ដ៏ល្អសម្រាប់គណៈបកនិងប្រទេសជាតិទន្ទឹមគ្នានឹងការសម្រេចចិត្តនេះលោកបៃដិនបានប្រកាសគាំទ្រឲ្យអនុប្រធានាធិបតីរបស់លោកគឺលោកស្រីខាមេឡាហារីសជាបេក្ខជនប្រធានាធិបតីរបស់គណៈបកប្រជាធិបតេយ្យជំនួសរូបលោកហើយលោកស្រីហារីសផ្ទាល់ក៏បានប្រកាសជាផ្លូវការដែរថានឹងស្វែងរកការតែងតាំងពីគណៈបកសម្រាប់តំណែងជាបេក្ខជនប្រធានាធិបតីជាការពិតណាស់ការប្រកាសគាំទ្ររបស់លោកជូបៃដិនមិនមែនមានន័យថាលោកស្រី Harris នឹងក្លាយទៅជាបេក្ខជនប្រធានាធិបតីដោយស្វ័យប្រវត្តិនោះទេក៏ប៉ុន្តែការគាំទ្ររបស់លោកបៃដិនអាចនឹងធ្វើឲ្យលោកស្រីមានប្រៀបជាងបេក្ខជនមានសក្តានុពលដល់ទីទៀតតួយ៉ាងដូចជាអភិបាលរដ្ឋ California លោក Gavin Newsom ជាដើមនៅមុនការប្រកាសរបស់លោក Biden ក្នុងការដកខ្លួនចេញពីការប្រកួតប្រជែងតំណែងប្រធានាធិបតីសហរដ្ឋអាមេរិកលោក Biden គឺត្រូវបានទទួលការគាំទ្ររហូតដល់ 99% ទៅហើយនៅក្នុងការបោះឆ្នោតបឋមឲ្យក្លាយជាបេក្ខជនតំណាងឲ្យគណៈបកប្រជាធិបតេយ្យប៉ុន្តែនៅក្រោយការប្រកាសនេះបកប្រជាធិបតេយ្យនឹងត្រូវធ្វើការសម្រេចម្ដងទៀតថាតើនឹងត្រូវជ្រើសរើសយកបេក្ខជនរូបណាឲ្យតំណាងបករបស់ខ្លួននៅមុនការដកខ្លួនពីការប្រកួតលោកបៃដិនត្រូវបានគេសន្មតថាជាបេក្ខជនប្រធានាធិបតីរួចទៅហើយក្រោយទទួលបានការគាំទ្រដល់ទៅ 99% ក្នុងការបោះឆ្នោតបឋមរបស់គណៈបកប្រជាធិបតេយ្យចាប់ពីខែមករាដល់ខែមិថុនាកន្លងទៅពីក្រមប្រតិភូដែលបានសន្យាថានឹងបោះឆ្នោតគាំទ្ររូបលោកនៅឯសមាជជាតិរបស់បកប្រជាធិបតេយ្យអញ្ចឹងនេះក្តីលោកនៅមិនទាន់ក្លាយជាបេក្ខជនប្រធានាធិបតីផ្លូវការទេរហូតតែក្រុមប្រតិភូបោះឆ្នោតជ្រើសតាំងលោកជាផ្លូវការដូច្នេះចាប់ពីឥឡូវតទៅបេក្ខជនមកពីគណៈបកប្រជាធិបតេយ្យនឹងត្រូវប្រកួតប្រជែងគ្នាដើម្បីប្រមូលការគាំទ្រពីប្រតិភូជិត 3,800 នាក់ព្រមពេលជាមួយគ្នាថ្នាក់ដឹកនាំគណៈកម្មការជាតិប្រជាធិបតេយ្យនិងគណៈបកប្រជាធិបតេយ្យអាចនឹងព្យាយាមស្វែងរកឲ្យបាននៅបេក្ខជនដែលទទួលបានការគាំទ្រកងសង្ស៊ីសឬចិត្តស្មើនឹងកងសង្ស៊ីសមិនថាជាលោកស្រី Harris ឬក៏បេក្ខជនណាម្នាក់ផ្សេងឲ្យបានមុនសមាជជាតិរបស់បកនៅថ្ងៃទី19ដល់ថ្ងៃទី22ខែសីហានៅក្នុងទីក្រុង Chicagoក្នុងករណីនេះបើពួកគេអាចរកបានបេក្ខជនប្រធានាធិបតីជាក់ស្ដែងនៅមុនសម័យបកនោះវានឹងផ្ដល់ភាពងាយស្រួលដល់នីតិវិធីតែងតាំងហើយក៏អាចផ្ដល់ពេលវេលាឲ្យបេក្ខជនថ្មីរៃអង្គាសប្រាក់បន្ថែមសម្រាប់ការឃោសនាបោះឆ្នោតព្រមទាំងមានពេលវេលាគិតគូរជ្រើសរើសដៃគូឈរឈ្មោះនោះគឺបេក្ខជនអនុប្រធានាធិបតីផងដែរតែបើមិនអាចរកបានបេក្ខជនប្រធានាធិបតីជាក់ស្ដែងនោះទេការចរចាខាងនយោបាយនិងការបញ្ចុះបញ្ចូលអាចនឹងកើតឡើងនៅថ្ងៃសម័យបកដែលអាចធ្វើឲ្យការបោះឆ្នោតជ្រើសរើសបេក្ខជនប្រធានាធិបតីឆ្លងកាត់ច្រើនដំណាក់កាលគាត់ថាបានហើយដើម្បីលោកស្រី Harris ជាបេក្ខជនទំនងជាងគេចំពោះសំណួរនេះយើងអាចឆ្លើយតបបានយ៉ាងងាយស្រួលនោះគឺដោយសារតែលោកស្រី Harris គឺជាដៃគូឈរឈ្មោះរួចទៅហើយរបស់លោកជូ Bidenរីឯម្យ៉ាងទៀតគឺដោយសារតែលុយត្រូវបានរៃអង្គាសរួចទៅហើយនោះមានជាស្រេចសម្រាប់លោកស្រីនិងបេក្ខជនអនុប្រធានាធិបតីថ្មីណាម្នាក់យកទៅប្រើប្រាស់
នៅក្នុងការធ្វើយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីនាពេលបច្ចុប្បន្នត្រូវចំណាយលុយរាប់រយលានដុល្លារជាឧទាហរណ៍ក្រុមការងារយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Biden និងគណៈបកប្រជាធិបតីបានចំណាយលុយអស់រាប់រយលានដុល្លារទៅហើយក្នុងការឃោសនាឲ្យលោក Biden និងលោកស្រី Harris កត្រឹមខែកក្កដានេះក្រុមការងារយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Biden និងបកប្រជាធិបតីសល់លុយនៅក្នុងដៃ240លានដុល្លារធៀបទៅនឹងក្រុមយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកដូណាល់ត្រាំមាន285លានដុល្លារម្ល៉េះហើយការជ្រើសរើសបេក្ខជនក្រៅពីលោកស្រី Harris អាចនឹងត្រូវចាយលុយកាន់តែច្រើនដើម្បីឃោសនារកសម្លេងឆ្នោតនិងណែនាំបេក្ខជនថ្មីម្នាក់ឲ្យប្រជាជនអាមេរិកបានស្គាល់ក្នុងបកប្រជាធិបតេយ្យមានបេក្ខជនជាច្រើនអ្នកដែលត្រូវបានគេរំពឹងថាអាចជំនួសលោក Biden ក្នុងនោះរួមមានអភិបាលរដ្ឋ California លោក Gavin Newsom អភិបាលរដ្ឋ Illinois លោក J.B. Pritzker និងអភិបាលរដ្ឋ Michigan លោកស្រី Gretchen Whitmer អ្នកទាំងនេះមិនមានប័ណ្ណពិសោធន៍ដឹកនាំកិច្ចការប្រទេសជាតិធំៗដោយលោកស្រី Harris នោះទេតែរឿងសំខាន់មួយទៀតភ្លាមៗអសរជននយោបាយកម្ពុជារបស់បកប្រជាធិបតេយ្យដូចជាអតីតប្រធានាធិបតីលោក Barack Obama អតីតប្រធានរដ្ឋសភាលោកស្រី Nancy Pelosi នៅមិនទាន់បង្ហាញការគាំទ្រចំពោះលោកស្រី Harris នៅឡើយនោះទេតើអាចនឹងមានការប្រែប្រួលចំពោះគោលនយោបាយការបរទេសឬបើយើងនិយាយពីគោលនយោបាយការបរទេសវាប្រកាសណាស់ថាមិនថាបេក្ខជនដូចជាលោកស្រី Harris ឬក៏បេក្ខជនណាម្នាក់នោះទេដែលមកពីបកប្រជាធិបតេយ្យនឹងនៅតែរក្សាទុកនូវគោលនយោបាយការបរទេសភាគច្រើនដែលលោក Biden បានបន្សល់ទុកគណៈបកប្រជាធិបតេយ្យបានបង្ហាញការគាំទ្រយ៉ាងខ្លាំងដល់ជំរើសរបស់លោក Biden លើការដោះស្រាយបញ្ហាគោលនយោបាយការបរទេសភាគច្រើនក្នុងនោះការប្រកាន់គោលនយោបាយតឹងរ៉ឹងជាមួយចិននិងការដាក់ចេញនូវវិធានការរដ្ឋបិទប្រឆាំងចិនខាងបច្ចេកវិទ្យារួមទាំងការដំឡើងពន្ធសុទ្ធសឹងតែជាគោលនយោបាយដ៏មានប្រជាប្រិយភាពនៅក្នុងសហរដ្ឋអាមេរិកក៏ព្រោះតែការមើលឃើញថាការកើនឡើងឥទ្ធិពលរបស់ចិនគំរាមកំហែងដល់ផលប្រយោជន៍និងសេដ្ឋកិច្ចរបស់អាមេរិកបានន័យថាគោលនយោបាយទាំងអស់នេះនឹងមិនមានការផ្លាស់ប្ដូរទេដោយគ្នាដែរការរួមដៃគ្នាជាមួយសម្ព័ន្ធមិត្ត NATO និងសម្ព័ន្ធមិត្តអឺរ៉ុបដើម្បីគាំទ្រអ៊ុយក្រែនក៏នឹងមិនមានអ្វីប្រែប្រួលនោះដែរមួយវិញទៀតបញ្ហាគោលនយោបាយការបរទេសដែលកំពុងត្រូវបានជជែកយ៉ាងផុសផុលនៅក្នុងគណៈបកប្រជាធិបតេយ្យនោះគឺថាតើសហរដ្ឋអាមេរិកគួរតែបន្តគាំទ្រនិងផ្តល់អាវុធទៅឲ្យអ៊ីស្រាអែលនៅក្នុងកម្រិតណាគួរបញ្ជាក់ថាបាតកម្មពីសំណាក់អ្នកគាំទ្រប៉ាឡេស្ទីនអ្នកគាំទ្រអ៊ីស្រាអែលនិងអ្នកប្រឆាំងបាតកម្មនៅតាមសកលវិទ្យាល័យកាលពីដើមឆ្នាំ2024បានដាក់សម្ពាធនយោបាយទៅលើលោកចូបៃដិនខណៈអរូបលោកបង្ហាញជំហរគាំទ្រឥតងាករេដល់អ៊ីស្រាអែលប្រឆាំងនឹងក្រុមហាម៉ាស់រួមទាំងអ៊ីរ៉ង់អញ្ចឹងណាក៏ដោយនៅក្រោមហេតុផលភូមិសាស្ត្រនយោបាយនិងការគាំទ្រភាគច្រើននៅក្នុងចំណោមប្រជាជនអាមេរិកឲ្យរដ្ឋាភិបាលរបស់ពួកគេផ្ដល់ការគាំទ្រសម្រាប់អ៊ីស្រាអែលមិនថាបេក្ខជនប្រធានាធិបតីមកពីបកប្រជាធិបតេយ្យជានរណានោះទេក៏ទំនាក់ទំនងជាមួយអ៊ីស្រាអែលនឹងមិនមានអ្វីប្រែប្រួលធំដុំឬក៏ការកាត់បន្ថយចំនួនយោធាសម្រាប់អ៊ីស្រាអែលនោះទេខណៈកិច្ចចរចាស្វែងរកកិច្ចព្រមព្រៀងសន្តិភាពរវាងអារ៉ាប៊ីសាអូឌីតនិងអ៊ីស្រាអែលក៏នឹងមិនប្រែប្រួលដែរត្បិតការជួយឲ្យអារ៉ាប៊ីសាអូឌីតនិងអ៊ីស្រាអែលគឺជាកិច្ចការមួយដ៏សំខាន់ដើម្បីប្រឆាំងអ៊ីរ៉ង់ហើយទុកពេលឲ្យសហរដ្ឋអាមេរិកអាចផ្ដោតលើការប្រជែងឥទ្ធិពលជាមួយចិននៅក្នុងតំបន់ Indo-Pacific
ក៏ប៉ុន្តែដើម្បីអាចអនុវត្តគោលនយោបាយទាំងអស់នេះបេក្ខជនប្រធានាធិបតីរបស់បកប្រជាធិបតេយ្យមិនថាលោកស្រី Harris ឬក៏អ្នកផ្សេងទៀតទេត្រូវតែឆ្លងកាត់ការប្រកួតប្រជែងជាមួយបេក្ខជនប្រធានាធិបតីអាមេរិកកំពុងឡើងកូននៃគណៈបក្សសាធារណរដ្ឋនោះគឺលោក Donald Trump ជាមុនសិនកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាThank you.